ចំណាយលុយត្រឹមតែ10000រៀលជាងគឺបានញ៉ាំជាមួយនឹងកាទៀវទឹកខ្មៅមួយចានដែលមានពោពេញទៅដោយសាច់គ្រប់មុខតែម្ដងបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាសួរថែមទៀតថាមាននៅណាចាគឺមាននៅទៀមណងហ្វាកាទៀវទឹកខ្មៅនៅបរិយាពេញហួតបឹងស្នោនៅលើផ្លូវប៉ូឡារីហើយនៅក្នុងវីដេអូនេះដែរខ្ញុំក៏ចង់ឃើញជាមួយនឹងវត្តមានបងប្អូនដែលចូលចិត្តញ៉ាំសរសៃកែងក៏ដូចជា100សត្វដូចខ្ញុំមកប្រគំ100សត្វអស់គ្នាអាចតម្លាក់ comment នៅក្នុងវីដេអូនេះបានពីព្រោះខ្ញុំចង់ឃើញវត្តមានថាអូមុខអ្នកចូលចិត្តញ៉ាំដូចខ្ញុំនឹងបែបណាហើយរៀងធាត់រៀងស្គមឬក៏មិនមានphânភាគបែបណាអញ្ចឹងណាខ្ញុំចិត្តតែចង់ស្គាល់មុខបដាគេលក់កាទៀវទឹកខ្មៅទៀតទៅរលួយបានច្រើនខ្ញុំចែកកដោជាម៉ូតូឬក៏ឡានជូនមុខម៉ែបងប្អូនអញ្ចឹងតែឥឡូវអ្នកអត់មានទេពីព្រោះខំប្រឹងលក់កាទៀវដើម្បីធ្វើផ្ទះជូនអ្នកម្ដាយដែរហ្នឹងចាំទៅទៀតធ្វើផ្ទះហើយអីហើយចាំគិតរឿងហ្នឹងនិយាយលេងទេឥឡូវចូលសាច់ការវិញសាច់កាប់និយាយអស់ហើយកាប់របស់យើងគឺអ្នកដែលគាត់ចូលចិត្តញ៉ាំជាមួយនឹងកាទៀវទឹកខ្មៅដាក់ជាមួយនឹងសរសៃកែងដាក់ជាមួយនឹង100សត្វអញ្ជើញមកទៀមនំហ្វាកាទៀវទឹកខ្មៅបាននៅបរិយាពេញហួតបឹងស្នោផ្លូវប៉ូឡារីអពតមានបន្ថែមអត់ដឹងទីតាំងអត់ដឹងអីបន្ថែមអាចសួរបាននៅក្នុងវីដេអូនេះក៏បានឬក៏ឆាតទៅ page នំទៀមនំហ្វាកាទៀវទឹកខ្មៅក៏បានតែនេះសាច់គឺយើងហាន់អត់ទៅគឺយើងហាន់រៀងធើដែរមកពេញមាត់ដាក់មួយម៉ាត់ទៅគឺជាតិដាក់មកយើងដឹងជាតិអត់មានល្អិតច្រាមចិត្តដាក់ទេទៅជាតិទាំងសាច់ជាតិទាំងទឹកកាទៀវនេះមួយគ្មានពីរហ្មងទឹកកាទៀវរបស់ខ្ញុំមិនទឹកកាទៀវរបស់ខ្ញុំទេទឹកកាទៀវរបស់ពូស៊ីធ្វើដូចនិយាយប្រាប់ចឹងគឺពូស៊ីបកមកវិញហើយមុខស្រស់របស់ខ្ញុំមុខសង្ហាមុខស្អាតរបស់ខ្ញុំគាត់បកមកវិញគឺបកទាំងទឹកដៃទាំងបកទាំងស្នាដៃបកទាំងគុណភាពតែម្ដងគឺគាត់ធ្វើកាទៀវហើយគឺមានភ្ញៀវចូលមកគាត់និយាយទៅសារគាត់ញ៉ាំអស់ខ្ញុំទាំងពីរអ្នកមានតែម្រាមដៃ10អរគុណពុកម៉ែបងប្អូនទាំងគ្នានឹងភ្ញៀវហើយនឹងមួយគាត់ចាំអស់ពីចានហើយគាត់តែងតែមកញ៉ាំទៀតញ៉ាំមិនដឹងហើយញ៉ាំមិនស្អែកញ៉ាំខាន់ស្អែកញ៉ាំមកញ៉ាំរហូតមកញ៉ាំហើយមកទៅសារទៀតអូយខ្ញុំសប្បាយចិត្តពួកខ្ញុំទាំងពីរសប្បាយចិត្តខ្លាំងហ្មងជឿថាអារម្មណ៍អ្នករកស៊ីដូចពួកខ្ញុំគឺអត់មានអីច្រើនក្រៅពីអូខេលក់ចង់បានលុយលក់ចង់ឲ្យភ្ញៀវមកញ៉ាំហើយសំខាន់គឺភ្ញៀវញ៉ាំអស់ហើយភ្ញៀវសរសើរថាអូឆ្ងាញ់ណាស់ឲ្យមេដៃជឿថាទឹកចិត្តក៏ដូចជាអារម្មណ៍របស់អ្នករកស៊ីដូចគ្នាគឺគាត់នឹងយល់អារម្មណ៍មួយនឹងហ្មងសប្បាយចិត្តលើសពីទទួលបានលុយពីគាត់ទៀតហើយសម្រាប់កាទៀវទឹកខ្មៅមួយនេះដែរគឺមិនញ៉ាំបានតែមនុស្សធំទេណាខ្ញុំដាក់ម្ទេសច្រើនដោយសារតែពួកខ្ញុំទាំងពីរចូលចិត្តញ៉ាំម្ទេសតែបើសិនជាករណីអូនទុយដែលគាត់ចូលចិត្តញ៉ាំម្ទេសឬក៏គាត់ចូលចិត្តញ៉ាំបន្លែអីគាត់អាចប្រាប់ពួកខ្ញុំទាំងពីរបានថាអូមិនតែម្ទេសហេសម្រាប់ក្មេងញ៉ាំអីចឹងទៅហើយក៏ចង់បញ្ជាក់ទាំងអស់គ្នាដែរថាកន្លែងខ្ញុំលក់នេះគឺមិនមានតែខ្ញុំលក់តែម៉ូតូទេគឺមានច្រើនម៉ូតូទាំងអស់គ្នាអាចអញ្ជើញមកញ៉ាំនៅនេះបានគឺស្រួលខ្លាំងមែនទែនបើអត់ចង់ញ៉ាំជាមួយកាទៀវទឹកខ្មៅឬក៏មីញ៉ាំបោះពីរអ្នកខ្ញុំទេគឺអាចញ៉ាំជាមួយនឹងនំប៉័ងអាសាឬក៏ទឹកឬក៏វល់ឬក៏បាញ់ស៊ុបឬក៏សាច់គោអាំងនំប៉័ងអាំងពងមាន់អាំងមានបងប្អូនជាច្រើនដែលគាត់សួរខ្ញុំថាបងខ្ញុំជាជនជាតិអ៊ីស្លាមអញ្ចឹងគាត់ញ៉ាំបានអត់ពីព្រោះគាត់ខ្លាចយើងប្រើឈាមឈូកចង់បញ្ជាក់ដែរថាពួកយើងអត់បានប្រើឈាមឈូកគេខ្ញុំប្រើជាមួយនឹងឈាមគោហើយឈាមក៏យើងអត់បានដាក់ស្រស់ដែរគឺយើងបានចំអិនអស់ហើយព្រោះមានបងប្អូនជាច្រើនគាត់ឃើញគេច្បាស់ឈាមខាងក្រៅតែពួកខ្ញុំអត់ច្បាស់ឈាមខាងក្រៅដោយសារពួកខ្ញុំញ៉ាំខ្លួនឯងទៅពួកខ្ញុំរៀងញើដៃអញ្ចឹងណានេះសម្រាប់ពួកខ្ញុំទេព្រោះតាមក្បួនទៅទៀតទឹកខ្មៅហ្មងគឺគេធ្វើឲ្យគេជ្រោយឈាមតិចហើយមានបងប្អូនមួយចំនួនទៀតគាត់ថាអូគាត់អត់ចូលចិត្តញ៉ាំពូកឬក៏សាច់កាញ់អីអញ្ចឹងគាត់អាចមកញ៉ាំបានពីព្រោះយើងមិនមានតែសាច់ទាំងអស់ហ្នឹងឯងគឺយើងមានប្រហិតមានជាមួយនឹងសាច់ជ្រូកច្រាមមានជាមួយនឹងថ្លើមមានជាមួយនឹងជាច្រើនទៀតដែលគាត់អាចកំងអ្នកលក់អីអ្នកធ្វើបានអញ្ចឹងគាត់អត់ចង់ញ៉ាំជាមួយកាទៀវទឹកខ្មៅឯងគាត់អាចញ៉ាំជាមួយនឹងមីញ៉ាំតំយ៉ាំបានឃើញហ្នឹងមានវីដេអូតែប៉ុណ្្នឹងឯងអរគុណច្រើនកុំភ្លេចមកជួយ support ហ្វាហ្វាហងផតឲ្យខ្ញុំរស់ស៊ីមានបានឲ្យខ្ញុំខ្លាចជាអ្នកមានតែខ្ញុំខ្លាចជាមហាសេដ្ឋីអូខេខ្ញុំនិយាយលេងឯងអរគុណជម្រាបលាជីវិតមនុស្សយើងមិន perfect នោះទេដែលរលូនទាំងអស់តាំងពីដើមដល់ចុងវាត្រូវតែមានចំណងតូចធំយ៉ាងច្រើនមិនថាយ៉ាងណាដែលយើងធ្វើចិត្តបំផុតនោះគឺតែចំណងខ្លះបានតែចំណងខ្លះក៏តឹងលើដើម